ខ្ញុំសែនឲ្យមើលស្ពីនបីមកហ្នឹងទេសូឡូដល់ប៉ាខ្ញុំកំងវាពេលខ្ញុំដល់ខ្ញុំអត់មានខ្ញុំអត់មានណាខ្ញុំទិញនៅក្រុមហ៊ុនខ្ញុំថាជារបស់កំងរបស់ gaming អញ្ចឹងវាដាក់ឲ្យ10ហប់ហើយដូចជាឲ្យខ្ញុំបានមកអាស៊ីវយូអាស៊ីវយូដូចជាដាក់វាដាក់ទៅទៀតខ្ញុំអត់ទៅយូរឡើយខ្ញុំទៅតែខ្ញុំអត់ទៅនេះណាអែមអែមអែមតាមម្នាក់ឯងចូលតាមម្នាក់ឯងពូវានេះវានឹងមានណាគេមានខាងឡៃបងម៉ាក់ជួយបងម៉ាក់គេចុះនេះចុះបួយឲ្យដៃមួយរិចចុះជាមួយឯងនេះចុះកែឡើងចុះកែឡើងជិះទៅទៅវិញជិះលើតាបានមានតែខ្សោយវិញដាក់ពូសម្បាំងធំជិះមើលខ្ញុំតើដូចគ្នាអូយចុះមកខ្ញុំនេះខ្ញុំឃើញគេឃើញការ៉េមហ្នឹងសេរីថ្មីហ្នឹងឃើញលុយមិនមានភ្លើងមានអីទៀតយល់យល់ស្គាល់ហើយអារ៉េពួក DDR4 ហ្នឹងហ៎ខ្ញុំខ្ញុំមែនខ្ញុំកំប្រៃតែ2នាក់ណាងប់បាត់ហើយណុកហើយណុកហើយគាត់ចាក់ឆាយមកតែចប់បាញ់មួយអាការរវាក់មកអីទៅពីសមមួយទៀតសមមួយទៀតមិនណាបងបងដល់មកមើលបងតំខ្លួនកុំទៅបងចរុតមួយបងមួយតំហើយដែរហ្នឹងម៉ាសិន RAM 4G 4ដើមជាមួយ i7 ចំនួន3មកក្រុមអត់មានលេខអីបន្តិចអីចុះអីថៃហ្នឹងអីចេះអូក្លិកឡើង The fuck អូឡើងលើក្លិកឡើងជីជីហោះនេះបងពងជីហោះចុះមកចុះមកចុះមកទៅចុះមកដួលទៀតទុំលើទុំលើឡើងហ្នឹងទៅទៅជីហោះដួលអើអត់មានធ្វើស្អីតែអាប្រកាចោលើកមួយលើកមួយបងដល់ដួលហើយមកបែនដែរយើងអត់មានបែនដែរយើងអត់មានអត់មានមានតែដាក់តន់ដៅមកឡើងចឹងរៃយងក្លិកតាវាអញ្ចឹងក៏គន់មួយមិញសល់មិញមួយទៀតព្រោះបានខ្ញុំអត់ត្រូវនោះនេះគន់មួយនេះនេះចុះនេះដាក់អីគេអត់មានប៉ះអូខេខ្ញុំមិញពួរមិនណាស់អូខេណកឯណកឯមកកាច់យ៉ងលូនមកវិញបាញ់មកតែមិនតិចដាក់ឯងក្បាលយកមកយកបងបោះហើយអត់ទេបងបាញ់បោះហើយបងបាញ់គប់យកហើយចាំទៅបោះហើយខ្ញុំបាទវាទៅបាត់ហើយវាទៅបាត់ហើយនោះវាចាញ់ចាញ់មកហបឯងយកក្រូសាធ្វើស៊ីអូនមើលក្រូសាហ្នឹងអើវែងមើលខ្ញុំមើលពីដល់នៅវ៉ាហ្នឹងនេះវាអាមួយមិញធំគ្របឯងនេះទីដល់ណាទៅពេញទៅលោកវាបងបោះអូយដល់ដល់ពេញពីនេះអូនកោតខ្លោមកកោតខ្លោមណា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 មកទៅមកទៅទៀតមកទៅទៀតទៅទៅដួលហើយស្មោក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 ងប់យើងងប់យើងពីរលះងប់យើងមួយមួយចង់ហើយមួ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 យគេវានៅណាមកបោះបោះចោលមួយនេះនេះនេះចូលទៅនេះមួយអត់មួយមួយវាមានមួយស៊ី3អត់បានទេចូលសារលឿនណានៅក្រោមជួរនៅក្រោមគាត់ផបបាយផបបាយសមមកកណោអូរ៉ូខេ